Song Swa cũng sai chỉ tham gia vàoการศึกษา Python programming language ในขณะนี้คือขยมในตัวการเลิกจบใน path break ใน continue บางในขณะ Python ยอมมาใจจื้อนำมาเรียนบอกนักเนี่ยin general กรณียังตัวการประกาศ function มวย that is going to be class eternum ยังตัวการประกาศ function มวย that which is a loop แค่มันตัวการประกาศ variable มวยกรณีโอเคกรณียังตัวการประกาศ for loop มวย that for I iteration I which is in range มันดับมาปนเนี่ย print I โอเคแล้วนี่คือเราไม่ยัง call คือยัง which is going to be iteration num dot which is loop ไอ้ path argument which is ยังก็ได้สนามตามตอนนี้ใส่ดิโอเคเราจะยัง execute เลยก็เป็น loop โชว์ตั้งเป็นมวยว่าตั้งเป็นมวยแล้วดอชิมบูนอยกำปูนហើយកន្លែងនេះបងដែរយើងអាច set នៅ time ជាមួយនឹង set នៅ time បន្តិចហ្នឹងលើអញ្ចឹងនៅពេលបង្កើតនៅ time វា loop វា slow តិចនេះเรา just import time នៅខាងមុខ print នេះគឺយើងនិយាយថា just time dot slip which is going to be បើយើងដាក់មួយស្មើមកវិនាទីខ្មែរយើងប៉ុន្តែខ្ញុំមកដាក់មួយនិយាយថា 0.25 បាទអត់ដល់កន្លះវិនាទីខ្ញុំ press play លើគឺ loop slow មែនតើតាមដងមួយអូខេ perfect អញ្ចឹងwhich is break continue បាទគឺនៅក្នុង for loop នេះគឺវាមិនខុសពី program ផ្សេងៗដូចជា C C++ C Sharp Java យល់ទៅទាំងអស់ឧទាហរណ៍កន្លែងនេះមានថានៅកំឡុងពេលដែល which is វានិយាយថា for I in range which is 1000នេះនៅក្នុងការ loop ជួដែល per iteration I នេះគេមកធ្វើការបង្កើតនៅ print សងមួយនិយាយថា if I is argument x ដែលជា function loop នេះបើសិន I កន្លែងនេះយើងអាចនិយាយតែអញ្ចឹងក៏បាន is នេះបងប្អូនអរគ្នា is នេះបងប្អូនអាចនិយាយថា is ចឹងក៏បានឬក៏អាចនិយាយថា equal ចឹងក៏បានដូចគ្នាពីរស្មើគ្នា which is if I is which is x បាទហើយយើងត្រូវធ្វើនេះថា break លក្ខណៈមួយចឹងហើយនៅខាងក្រោមនេះនិយាយថា all តែបើមិនចឹងទេវានឹងធ្វើការ print out បាទនៅ which is I ដែលជាការ loop through នៅ iteration នេះចឹងអានេះគឺយើង press play បន្តិចវានឹងធ្វើការ loop through យើងហើយ design យើងដាក់ dot man អញ្ចឹងនៅពេលវា check to see I វា loop through ឃើញ dot man វាធ្វើការ break យើងធម្មតាគឺថា perfect ឥឡូវតាមមកមិនយល់អំពី break ខ្ញុំនឹងធ្វើការចាប់ចូលទៅក្នុង continue so continue គឺមានន័យថាដោយសារតែមិញនៅពេលដែលវាស្មើនឹង dot man វា break វាឈប់អញ្ចឹងក៏ប៉ុន្តែនៅពេលដែលយើងដាក់ continue គឺមានន័យថាវានឹងបន្តទៀតបាទវាឈប់តែចំនួនដែលស្មើហ្នឹងទេដល់ចំនួនដែលស្មើវាឈប់មកគ្រប់ហ្នឹងហើយក៏វាតទៀតយ៉ាជាងនេះដល់9ដល់តាម10គឺវាឈប់ឯងបាទវាឈប់10វាឈប់10វាអត់ load message យើងចាប់ចូល11ហ្មងអញ្ចឹងពី0ដល់9 delete នៅ10ហើយចាប់ចូល11 12 and so on អូខេអញ្ចឹងដោយសារបងមិនបានយល់អំពី break ខាង continue និយាយចំទៅបាទបើសិនជាវាអាចថាគឺជារឿងមួយដែលស្រួលបាទនិយាយទៅអត់មានន័យពិបាកបើជាពិសេសអ្នកដែលរៀន program ផ្សេងឯងមករៀនPython បាទគាត់ខ្ញុំជឿថាយល់លឿនមែនតើ break គេ continue នេះអូខេ so ឥឡូវនេះបាទគឺយើងមាន keyword មួយទៅ which is path ហើយ path នេះផងដែរគឺមានន័យថាអត់ធ្វើទេបាទគឺមានន័យថាវានឹងធ្វើការឧទាហរណ៍ថាខ្ញុំបង្កើតនៅ class មួយដែលមានឈ្មោះថា iteration number ហើយខ្ញុំ define which is function which is loop ឡើយនេះតាមធម្មតាខ្ញុំត្រូវតែមាននៅ reference នៅខាងក្នុងហ្នឹងចុះបើសិនខ្ញុំចង់ delete នៅ all reference ទាំងអស់នេះចោលគឺ return ទៅកាន់ error អានឹងអញ្ចឹង
អញ្ចឹងដើម្បីយើងការពារនៅក្នុងការ return ទៅកាន់ error យើងអត់ចង់ឲ្យមានបញ្ហាយើងអត់ចង់ឲ្យកូននេះធ្វើឲ្យទាំងអស់ក៏ប៉ុន្តែដូចដាក់តាំងដូចដាក់តាំងបងប្អូនអរគ្នាបាទតែយើងទៅធ្វើយ៉ាងម៉េចនៅក្នុងនេះគឺយើងក៏និយាយមួយម៉ាត់បាទថា pass បាទ pass ចឹងអញ្ចឹង pass កន្លែងនេះគឺមានន័យថាអត់មានធ្វើទេយើងមានខ្លះយើងមាន function អត់មានធ្វើទាំងអស់គឺមានន័យថាវាធ្វើការ return ទៅកាន់ nothing កន្លែងនេះ just but command is going to be return nothing បាទមានន័យថាធម្មតា pass នេះគឺមាន return nothing អត់មានធ្វើទាំងអស់ហើយបើខ្ញុំ press play ឥឡូវគេថា program របស់យើងនៅដំណើរការដដែល smooth ដដែលអត់មានរឿងអីកើតឡើងអត់មាន crash អត់មាន error អីទេបាទអញ្ចឹង pass នេះ basically which is return nothing មានន័យថាអត់មានធ្វើការអីទេបាទដូចដាក់តាំងប៉ុន្តែ pass នេះគឺវាអាចជួយយើងពេលខ្លះពីព្រោះថាពេលខ្លះយើង define ខ្លះយើង define function ពេលខ្លះទៅជួនកាលយើងកន្លែងខ្លះយើងសរសេរ code ហើយកន្លែងខ្លះយើងអត់សរសេរ code អាកន្លែងដែលយើងសរសេរ code យើងសរសេរមិនជាបញ្ហាប៉ុន្តែកន្លែងដែលយើងអត់សរសេរ code យើងត្រូវតែបង្កើតយើងត្រូវតែសរសេរ code ដែរអាហ្នឹងវាជាបញ្ហាអញ្ចឹងនៅពេលដែលកន្លែងដែលយើងអត់សរសេរ code យើងគ្រាន់តែប្រើនៅ pass ហ្នឹងវាចប់ទៅមិនហ្នឹងអត់មានចាំបាច់សរសេរទៀតអូខេអញ្ចឹងអាសាបងមិនបានយល់ហើយនៅក្នុងវគ្គនេះគឺធំប៉ុណ្ណឹង